ក្រុមហ៊ុនរថយន្តរបស់ប្រទេសចិនក្នុងរយៈពេលចុងក្រោយនេះក្រុមហ៊ុនចិនធំធំបានចាប់អារម្មណ៍យ៉ាងខ្លាំងមែនទែនចំពោះទីផ្សារនិងការផលិតរថយន្តអគ្គិសនីនៅក្នុងប្រទេសថៃក្បែរខាងកម្ពុជារបស់យើងហើយក្នុងនោះព្រមទាំងមានការលើកទឹកចិត្តយ៉ាងច្រើនពីសំណាក់រដ្ឋាភិបាលទីក្រុងបាងកកថែមទៀតផងតួយ៉ាងក្រុមហ៊ុនរបស់ចិនមួយឈ្មោះថា Great Wall Motor ប្រកាសថាខ្លួននឹងបង្កើនការវិនិយោគទ្វេដងនៅក្នុងប្រទេសថៃដើម្បីរក្សាកេរ្តិ៍ឈ្មោះក្នុងនាមជាអ្នកឈានមុខគេលើរថយន្តអគ្គិសនីក្នុងប្រទេសអាស៊ានមួយនេះខណៈដែលការប្រកួតប្រជែងទីផ្សារនឹងក៏មានកាន់តែខ្លាំងឡើងផងដែរនេះតាមការចុះផ្សាយដោយសារព័ត៌មានរបស់ជប៉ុន Nikkei លោក Narong Sritalayon ដែលជាអគ្គនាយកក្រុមហ៊ុន Great Wall Motor ប្រចាំនៅប្រទេសថៃឲ្យដឹងថាចាប់តាំងពីបានឈានជើងចូលទីផ្សារថៃរយៈពេល2ឆ្នាំកន្លងមកនេះក្រុមហ៊ុន Great Wall Motorបានវិនិយោគទឹកប្រាក់ប្រមាណ334លានដុល្លារក្នុងការផលិតរថយន្តអគ្គិសនីនិងបានជួលបុគ្គលិកអស់ជាង3000នាក់មកហើយលោកបញ្ជាក់ថាក្រុមហ៊ុនក្រុងនឹងវិនិយោគប្រមាណ630លានដុល្លារថែមទៀតក្នុងប្រទេសថៃដោយមិនត្រឹមតែផលិតរថយន្តអគ្គិសនីតែមួយមុខនោះទេពលគឺនឹងឈានទៅផលិតគ្រឿងបន្លាស់នឹងសាងសង់ហេដ្ឋារចនាសម្ព័ន្ធសម្រាប់បម្រើឲ្យរថយន្តអគ្គិសនីផងដែរដើម្បីជំរុញឲ្យប្រទេសមួយនេះក្លាយទៅជាជង្រុកផលិតរថយន្តអគ្គិសនីក្នុងតំបន់អាស៊ីអាគ្នេយ៍ក្រុមហ៊ុន Great Wall បានវិនិយោគក្នុងប្រទេសថៃនៅឆ្នាំ2020ក្នុងពេលដែលបានទិញរោងចក្រដំឡើងរថយន្តពីក្រុមហ៊ុន American General Motor ក្រុមហ៊ុនចិននេះបានលក់រថយន្តជាង 11,000 គ្រឿងហើយប្រិមិត្តគិតមកទល់នឹងពេលនេះដែលលើសពីការព្យាកររបស់សហព័ន្ធឧស្សាហកម្មថៃទៅទៀតដែលធ្លាប់រំពឹងថាការលក់រថយន្តអគ្គិសនីនឹងមានត្រឹមប្រហែល 10,000 គ្រឿងតែប៉ុណ្ណោះក្នុងឆ្នាំ2022បើតាមលោក Narong ដែលជាអគ្គនាយកក្រុមហ៊ុន Great Wall Motor ដដែលការកើនឡើងក្នុងការលក់រថយន្តអគ្គិសនីដោយសារតែទទួលបានការឧបត្ថម្ភធនពីរដ្ឋាភិបាលថៃដែលធ្វើឲ្យរថយន្តប្រភេទនេះមានតម្លៃសមរម្យមែនទែននៅក្នុងប្រទេសថៃដើម្បីបង្កើនតម្រូវការនិងទាក់ទាញក្រុមហ៊ុនផ្សេងៗមកវិនិយោគកាន់តែច្រើនលោកបន្ថែមទៀតថាក្រុមហ៊ុន Great Wall នឹងបន្តអភិវឌ្ឍបច្ចេកវិទ្យារថយន្តអគ្គិសនីដើម្បីធ្វើឲ្យរោងចក្រដំឡើងរបស់ខ្លួនដែលស្ថិតនៅក្នុងខេត្តរះយ៉ងរបស់ថៃនឹងក្លាយជារោងចក្រឆ្លាតវៃមួយនិងអាចមានសមត្ថភាពផលិតរថយន្តបានប្រមាណ 80,000 គ្រឿងរថយន្តអគ្គិសនីដែលផលិតដោយក្រុមហ៊ុនចិនមួយនេះប្រិមិត្តនឹងលក់នៅទីផ្សារក្នុងស្រុកថៃប្រហែល 60% ហើយនាំចេញទៅក្រៅប្រទេសនឹងប្រហែល 40%TTB Analytics ដែលជាអង្គភាពមួយរបស់ធនាគារ TMB Thatchard Bank បានព្យាករណ៍ថាការលក់រថយន្តអគ្គិសនីក្នុងប្រទេសថៃនឹងឈានដល់ជាង 60,000 គ្រឿងត្រឹមចុងឆ្នាំនេះគឺការឡើង 500% ឯណោះបើធៀបទៅនឹងឆ្នាំ2021កំណើននេះក៏ដោយសារតែមានការជំរុញពីរដ្ឋាភិបាលដែលនាំឲ្យតម្រូវការនឹងមានការកើនឡើងជាបាទគូក៏សង្កល់ថាក្នុងខែកុម្ភៈរដ្ឋាភិបាលថៃបានឧបត្ថម្ភធនសម្រាប់អ្នកទិញរថយន្តអគ្គិសនីក្នុងតម្លៃ2000ទៅជាង4000ដុល្លារសម្រាប់ការទិញរថយន្តអគ្គិសនីមួយគ្រឿងផ្អែកតាម model និងទំហំអាគុយរបស់រថយន្តនោះក្រោយមកទៀតនៅខែមិថុនារដ្ឋាភិបាលថៃដដែលបានបន្តលើកទឹកចិត្តដោយកាត់បន្ថយពន្ធនាំចូលចំពោះរថយន្តអគ្គិសនីពី 8% មកយកពន្ធត្រឹមតែ 2% ប៉ុណ្ណោះដើម្បីជំរុញការផលិតយានយន្តអគ្គិសនីនៅក្នុងប្រទេសរបស់ខ្លួនគោលនយោបាយមួយនេះគឺคล้ายទៅជាឈ្នន់មួយសម្រាប់ឲ្យថៃคล้ายជាកន្លែងផលិតរថយន្តអគ្គិសនីប្រចាំតំបន់អាស៊ានរបស់យើងហើយត្រឹមឆ្នាំ2030រាល់ការលក់រថយន្តទាំងអស់នៅក្នុងប្រទេសមួយនេះក្នុងនោះ 30% ត្រូវតែជារថយន្តអគ្គិសនី